ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃចុងសប្តាហ៍ខ្ញុំអត់មានដំណើរកំសាន្តទៅណាទេនាំគ្នានៅផ្ទះទាំងអស់គ្នាហើយថ្ងៃនេះក៏បាននាំកូនកូនមកផាត់ពណ៌លេងព្រោះអីរូបភាពដែល print មកអញ្ចឹងណាបងប្អូនកូនស្រីកូនប្រុសគាត់ផាត់ម្នាក់មួយស្លឹកហើយខ្ញុំក៏ផាត់តែព្រោះអីយើងអត់ចង់ឲ្យគាត់មើលទូរស័ព្ទច្រើនណាបងប្អូនមិនថាតើកូនកូនឬក៏ប៉ាម៉ាក់ទេតើយើងមានពេលគាត់ខ្លះចឹងណាបើយើងកាន់ទូរស័ព្ទគាត់កាន់ទូរស័ព្ទដែរឬក៏ប៉ាម៉ាក់អត់កាន់ទូរស័ព្ទទេតែកូនក៏កាន់ទូរស័ព្ទអញ្ចឹងតើយើងជិតពេលឲ្យគាត់ខ្លះនាំគាត់រៀននាំគាត់ផាត់ពណ៌ឬក៏នាំគាត់ដើរលេងខ្លះចឹងណាដើម្បីឲ្យគ្រួសារយើងមានភាពសុខស្ងាត់នឹងគ្នាមានសកម្មភាពខ្លះចឹងណាបងប្អូនចង់និយាយថាចេះបែបងាយៗប៉ុន្តែភ័ក្រអង្គុយយើងវាមានពេញអញ្ចឹងណាហើយមើលទាំងអស់គ្នាពុកម៉ែបងប្អូនខ្ញុំខាយយើងញាប់ញាប់ដែរអញ្ចឹងណាហើយមើលកូនកូនខ្ញុំមើលគាត់ផាត់ស្អាតអត់គាត់ផាត់ color ឈើខ្ញុំផាត់ color ទឹកមកប្រមូលស្នាដៃគ្នាកូនពីរនាក់ហើយនឹងម៉ាក់ម៉ាក់ចាំមើលសមត្ថផលពេលចុងក្រោយបងប្អូនថាណាគេបកាយជាងគេម៉ាក់អាសានេះផាត់យូរដល់សាមម៉ាក់ចង់ផាត់ឲ្យស្អាតអ្ហ៎ពួកខ្ញុំមកសាផាត់ជាមួយគ្នាបងប្អូនទៅពេញទឹកក៏ខ្ញុំគាត់ផាត់ហែងស្ទាត់ចឹងណាខ្ញុំពេញរូបមកច្រើនណាសម្រាប់ទុកឲ្យគាត់ផាត់លេងពេលសងចុងសប្តាហ៍ចឹងណាឬក៏ពេលគាត់ទៅនៃពីរៀនអីចឹងទៅខ្ញុំមើលឲ្យគាត់ពេលចាញ់មកគាត់ផាត់លេងអញ្ចឹងទៅគាត់មាន color ច្រើនសម្រាប់ផាត់ចឹងណាអត់ចង់ឲ្យគាត់ចំណាយពេលទៅលើទូរស័ព្ទច្រើនពេកមិនថាឲ្យគាត់មើលទេខ្ញុំឲ្យគាត់មើលទៅតកូនគេដែរនឹងតែឲ្យមើលតែពេលចុងសប្តាហ៍ថ្ងៃសាទឹកផុតពីមើលចឹងទៅក៏ផាត់ពណ៌ផាត់អីលេងអានសភើតិចតួចចឹងទៅឬក៏ដប់គាត់ដែរលេងខ្លះចឹងណាថាចុះពុកម៉ែបងប្អូនពេលរាល់ចុងសប្តាហ៍អញ្ចឹងតែមានសកម្មភាពអ្វីខ្លះដែរនៅក្នុងគ្រួសារដូចជានាំកូនលេងឬក៏ដឹកកូនដើរលេងទៅញ៉ាំអីចឹងណាហើយសម្រាប់ខ្ញុំគឺមានចឹងទាំងអស់បងប្អូនហើយរាល់សប្តាហ៍អត់ដែរទុកកូនចោលទេខ្ញុំផ្ដល់ពេលវេលាឲ្យកូនច្រើនទាំងគ្រួសារខ្ញុំទាំងខ្ញុំចឹងណាហើយបងកូនប្រុសខ្ញុំមកចំណាប់ណាតាំងតែ5ឆ្នាំជាងឯងតែផាត់ពណ៌ឡើងស្អាតចាំមើលសមត្ថភាពទាំងអស់គ្នាបងប្អូនតើណាគេស្អាតជាងគេចំណាប់ប៉ាឡើយហ្នឹងអាវ័យកណ្ដាលតើតែយើងនេះណាគ្នាបងប្អូនស្អាតណាតែគាត់ផាត់ color ឈើអញ្ចឹងទៅវាពណ៌វារៀងស្អាតតិចណាបើខ្ញុំផាត់ color ទឹកអញ្ចឹងពណ៌វារៀងដិតហើយគាត់ក៏មិនគាត់ចេះផាត់ដែរគាត់ផាត់ហៀបតិបតាគាត់គូសវាពេញតែក្រដាស់ហ្នឹងតែខ្ញុំចេះតែប្រាប់គាត់ចឹងណាថាឲ្យផាត់ចឹងឯងតោះចឹងទៅគាត់ធ្វើតាមយើងចឹងទៅគាត់ដឹងចឹងហើយយើងចេះប្រាប់គាត់ផាត់រាល់ថ្ងៃប្រាប់គាត់ចឹងទៅគាត់ដឹងគាត់ផាត់មកខ្រួយៗទៅស្អាតអានេះរបស់ខ្ញុំណាបងខ្ញុំផាត់កលើតាក់អញ្ចឹងទៅរៀងរៀងដុតជើងរបស់កូនកូនអញ្ចឹងណាផ្ទើមកទៅឃើញនៅរៀងស្អាតជាងតែក៏ស្អាតដូចគ្នាទេតែថាមួយកលើទឹករៀងដុតជាងហើយមួយកលើឈើអញ្ចឹងណាបងប្អូនតែយ៉ាងតាមផងណាក៏គាត់ប្រកែណាព្រោះគាត់នៅក្មេងក្មេងគាត់អាចធ្វើបានអញ្ចឹងគាត់ទុំតា5ឆ្នាំជាងមានប្រឆ្នាំអីអញ្ចឹងគាត់អាចជិះផាត់គាត់ជិះអត់ធ្មត់អញ្ចឹងណាតាមពិតការផាត់ពណ៌នឹងល្អណាបងប្អូនចែកគោយើងអត់ធ្មត់អញ្ចឹងណាព្រោះផាត់មួយមួយអញ្ចឹងហេដោគ្រប់ពណ៌យើងនៅស្វែងគាត់ចេះបែងចែកថារូបណាធ្វើផាត់ប្រអីរូបណាធ្វើផាត់ប្រអីអញ្ចឹងណាហើយធ្វើឲ្យដើម្បីឲ្យវាស្អាតរូបនឹងឃើញស្អាតអញ្ចឹងណាចឹងធ្វើឲ្យគាត់ឆ្លាតមកកម្រិតទៀតណាបងប្អូនបើបងប្អូននេះទេអាចត្រូវ print រូបឲ្យគាត់ផាត់អញ្ចឹងបានណាកូនខ្ញុំមករយៈហ្នឹងគាត់ឆ្លាតច្រើនគាត់ចេះផាត់អត់ឲ្យហៀទេស្អាតហើយគាត់ចេះដូរពណ៌គាត់ចេះរើសពណ៌ឲ្យតែគាត់ឆ្លាញ់អញ្ចឹងណាហើយខ្ញុំចេះចាតាមចំណាំមើលទៅគឺអញ្ចឹងមែនបើយើងឡាយតារវល់ការងារឲ្យគាត់មើលទូរស័ព្ទច្រើនអញ្ចឹងអត់ការទេបងប្អូនអើយតើតើយើងជិតពេលខ្លះអញ្ចឹងណាដូចជានាំគាត់ដើរលេងនឹងផាត់ពណ៌ជាមួយគាត់ឬក៏ពុះរੂអីលេងអញ្ចឹងទៅឬក៏បង្កើត content អីប្លែកៗអញ្ចឹងទៅមកគាត់អត់សុខអញ្ចឹងព្រោះគាត់ក្មេងក្មេងខ្ញុំនឹងជួយតិចឯងខ្ញុំដោយសារខ្ញុំចង់រៀងស្អាតតិចចុះនឹងកាត់ញាប់ញាប់ផងតែកម្មការពិតទៅខ្ញុំផាត់ឡើង2ម៉ោងមកមែនមកផ្លែឆឹងឯណាបងប្អូនមើលតាមផ្លែតែខ្ញុំផាត់ឡើង2ម៉ោង2ម៉ោងជាងផងផាត់រួចហើយបានគ្រូសាខ្ញុំកាត់សុំដាក់កូនកូនក៏ចង់ដាក់សុំមកកាត់សុំកាត់អីដាក់ទៅប៉ាអ្នកថតឯងប៉ាអ្នកកាត់សុំពេលខ្ញុំផាត់ពណ៌ខ្ញុំទៅធ្វើបាយម្ហូបគ្រូសាខ្ញុំមានអីទេតែប៉ុណ្្នឹងឯងហើយអរគុណបងប្អូនទាំងអស់គ្នាណាដែលបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំគ្រួសារខ្ញុំតែប៉ុណ្្នឹងឯងអត់មានតាណាទេ